ក្រុមហ៊ុន Toyota ដ៏ល្បីល្បាញក្រោមការដឹកនាំរបស់លោក Ichi Toyoda រថយន្តដ៏ទំនើបដែលមានកេរ្តិ៍ឈ្មោះល្បីល្បាញពាសពេញពិភពលោកឈ្មោះថា Toyota ដែលជារថយន្តទំនើបនិងមានភាពប្រណិតឆាប់ឆាយមានសុវត្ថិភាពនិងមានគុណភាពល្អត្រូវបានបង្កើតដោយវិស្វករជនជាតិជប៉ុនដោយពួកគេបានបង្កើតជាស្លាកយីហោមួយដែលត្រូវបានគេស្គាល់និងចងចាំពាសពេញពិភពលោកម៉ាករថយន្តដែលត្រូវបានបង្កើតដោយបុរសដែលមានភាពជោគជ័យខ្លាំងគឺលោក Ichi Toyoda ដែលបានដាក់ទីតាំងនៃរថយន្តនេះឲ្យឈរនៅលំដាប់កំពូលនៃវិស័យរថយន្តក្នុងពិភពលោកអស់រយៈពេលជាច្រើនទសវត្សរ៍មកហើយលោក Toyoda បានកើតនៅថ្ងៃទី12ខែកញ្ញាឆ្នាំ1913នៅ Nagaya ប្រទេសជប៉ុនដោយលោកបានកើតនៅក្នុងនាមជាសមាជិកគ្រួសារត្រកូល Toyoda ដោយមានមុខជំនួញរោងចក្រវាយនភ័ណ្ឌនៃប្រទេសជប៉ុននៅដើមឆ្នាំ1902លោក Sakichi Toyoda ដែលជាពូរបស់លោក Ochi បានបង្កើតក្រុមហ៊ុន Toyota ដែលជាក្រុមហ៊ុនមួយមានភាពល្បីល្បាញជំនួញវាយនភ័ណ្ឌត្រូវបានដាក់ដំណើរការបានយ៉ាងល្អហើយសមាជិកក្នុងក្រុមគ្រួសារគ្រប់គ្នាតែងតែរំពឹងថាលោក Ochi នឹងចូលរួមទៅធ្វើការក្នុងក្រុមហ៊ុនគ្រួសាររបស់គេក្រោយពីបញ្ចប់ការសិក្សាហើយលោកបានបញ្ចប់ការសិក្សាផ្នែកវិស្វកម្មនៅសាកលវិទ្យាល័យអធិរាជតូក្យូក្នុងឆ្នាំ1936ភ្លាមនោះបន្ទាប់ពីបញ្ចប់ការសិក្សាលោកបានបន្តចូលធ្វើការនៅក្នុងក្រុមហ៊ុនគ្រួសាររបស់គាត់គឺ Toyota Automatic Loomwork ក្នុងឆ្នាំ1926លោក Sakichi Toyoda បានបង្កើតប្រព័ន្ធម៉ាស៊ីនវាយពិសេសមួយដែលអាចរកឃើញកន្លែងខ្វះខាតនៃខ្សែអំបោះដើម្បីអភិវឌ្ឍគុណភាពវាយនភ័ណ្ឌហើយមានតម្រូវការធំមួយដែលគេចង់ឲ្យប្រកាសនៃជាប័ណ្ណនេះតែលោក Sakichi បានបដិសេធមិនបញ្ចេញប្រព័ន្ធនោះឡើយបើទោះបីជាយ៉ាងណាក្តីក្នុងឆ្នាំ1936កូនប្រុសរបស់គាត់ឈ្មោះ Kiichiro បានបបួលផ្លាស់ប្ដូររោងចក្រវាយនភ័ណ្ឌឲ្យក្លាយទៅជារោងចក្រផលិតរថយន្តលោក Kiichiro និងបងប្អូនជីដូនមួយរបស់លោកគឺលោក Ochi ដែលមានបំណងបង្កើតម៉ាស៊ីនឡានដែលមានភាពល្អជាងការបង្កើតម៉ាស៊ីនវាយហើយចុងក្រោយលោក Sakichi បានយល់ព្រមតាមសំណើរបស់កូននិងក្មួយរបស់គាត់ហើយបានធ្វើការលក់ម៉ាស៊ីនវាយទៅកាន់ក្រុមហ៊ុនផ្សេងបន្ទាប់ពីការលក់ផលិតផលក្នុងកម្រិតដ៏សមរម្យហើយលោក Sakichi និងក្មួយបានបង្កើតក្រុមហ៊ុន Toyota ដែលជាក្រុមហ៊ុនផលិតឡានលោក Kiichiro បានក្លាយជានាយកគ្រប់គ្រងសម្រាប់ក្រុមហ៊ុន Toyota ថ្មីមួយនេះហើយភ្លាមនោះគាត់បានធ្វើដំណើរទៅកាន់ក្រុមហ៊ុន Ford Motor នៅអាមេរិកដែលជាក្រុមហ៊ុនឧស្សាហកម្មផលិតរថយន្តឈានមុខគេនាពេលនោះនៅឆ្នាំ1983ក្រុមហ៊ុន Toyota បានសហការជាមួយក្រុមហ៊ុន General Motors ក្នុងការផលិតរថយន្ត Mack Corolla នៅក្នុងប្រទេសសហរដ្ឋអាមេរិកដែលមុខជំនួយនេះមានឈ្មោះថា Lumi ដែលទទួលបានយ៉ាងជោគជ័យនៅឆ្នាំ1987លោក Ichi Toyoda បានសម្ពោធរោងចក្រដំបូងដែលជាកម្មសិទ្ធិរបស់ជនជាតិអាមេរិកខាងជើងនៅប្រទេសកាណាដាហើយនៅឆ្នាំ1988គាត់បានបើកក្រុមហ៊ុន Toyota ដំបូងក្នុងប្រវត្តិសាស្ត្រនៅក្នុងទឹកដីអាមេរិកនៅ Kentucky នៅឆ្នាំ1988ដដែលក្រុមហ៊ុន Toyota បានបើករោងចក្រមួយទៀតនៅ Indiana ហើយនឹងមានគម្រោងបើករោងចក្រយ៉ាងសំខាន់ទី3នៅក្នុងរដ្ឋ Texas ក្នុងសហរដ្ឋអាមេរិកដែលជាគម្រោងចាប់ផ្ដើមផលិតនៅឆ្នាំ2006នៅក្នុងឆ្នាំ1994លោក Ichi Toyoda បានលាលែងពីតំណែងជានាយកប្រតិបត្តិនៃសាជីវកម្ម Toyota Motor គឺនៅពេលដែលគាត់មានអាយុ81ឆ្នាំដែលគាត់បានដឹកនាំក្រុមហ៊ុនដោយបានធ្វើការលើកមុខលើកមាត់និងលើកស្ទួយវាសនារបស់ក្រុមហ៊ុន Toyota ឲ្យក្លាយជាក្រុមហ៊ុនដ៏ធំបំផុតក្នុងពិភពលោកដែលគេអាចប្រកួតប្រជែងជាដៃគូផ្សេងៗក្នុងការផលិតរថយន្តទំនើបស៊ីវិល័យរហូតដល់ពេលបច្ចុប្បន្ននេះសាជីវកម្មគ្រឿងម៉ាស៊ីន Toyota ជាកន្លែងផលិតរថយន្តឈានមុខគេមួយនៅក្នុងប្រទេសជប៉ុននិងជាអ្នកផលិតរថយន្តដ៏ធំបំផុតមួយនៅក្នុងពិភពលោកផងដែរដោយដំណើរការនៃភាពជោគជ័យនេះបានកើតមានឡើងមិនមែនតែត្រឹមតែមួយជប់នោះឡើយគឺលោក Ichi Toyoda បានទទួលស្គាល់នូវសក្តានុពលតាមរយៈស្នាដៃបង្កើតថ្មីៗជាច្រើនក្នុងរោងចក្ររថយន្ត